កូស្រស់ Indomil ផលិតឡើងជាមួយបច្ចេកវិទ្យា NutriKeep ដែលអាចរក្សាសារធាតុបំប៉នល្អល្អយ៉ាងមានសុវត្ថិភាពនៅក្នុងកញ្ចប់ដែលមានការច្នៃប្រឌិតខ្ពស់ងាយស្រួលកាន់ឬចាក់ចូលកែវ Indomil មានបច្ចេកវិទ្យា NutriKeep Indomil កាន់តែឆ្ងាញ់កាន់តែរឹងមាំចាស់ចាស់ពីដើមមុននឹងទៅដល់កុដិលោកគ្រូជាភិជមុននឹងទៅដល់កុដិប្រសង់ជាវិចារតិកាហ្នឹងគឺបើសិនជាជិះម៉ូតូបើសិនជាជិះកង់បដើរតាំងពីខ្លងទ្វារចូលយើងមែនដែលអត់ញោមយើងបើហើយគាត់ថាទំនប់ជើងអីដោះតាំងពីខ្លងទ្វារចូលហូចឥឡូវដោះមិនកើតទេមានតែពាក់ឡើងកុដិលោកអើខ្លាចបាត់យ៉ាងជាកន្លោខ្លាយអានេះគឺវាអញ្ចឹងវាទៅតាមសម័យកាលនិយមពេលវេលាអញ្ចឹងទៅហើយកន្លែងហ្នឹងគាត់អប់អំមកត្រូវហើយយើងគួរយើងបានជាគតិសម្រាប់ពិចារណាដែរថាមូលហេតុដែលនាំឲ្យមនុស្សអាយុវែងយឺនយូរទៅបាត់ហ្នឹងគឺវាកើតឡើងដោយសារការគោរពការអោនលំទោនដល់បុគ្គលដែលមានវ័យចាស់ច្រើនជាងយើងអញ្ចឹងថាកំហអាត្មាអ្នកដើរទេសហើយយើងហើយទេសភាកច្រើនទេសតបនសពហ្នឹងដែរទេវាខែនេះពេលនេះហ្នឹងគឺមិនសូវមានចម្រើនបជនបច្ច័យបួនអីទេវាដល់ខែវស្សាវាដល់ពេលត្រូវសូត្រធម៌ដល់ពេលត្រូវបន់សពអីចឹងហើយហើយកំរោមានញាតិញោមណាដែលមានបជនរហូតដល់កៅជាងចេះណាទី1ហ្នឹងគឺកើតដោយបន់ដោយកុសលគាត់សន្សំសាងអំពីអតីតៈដែលមានជាបទថាពពេកតៈបញ្ញតាភាវៈនៃអ្នកដែលមានបុណ្យសន្សំទុកហើយក្នុងកាលមុនបើថាអត់បុណ្យអត់កុសលអត់បានបជនអាយុវែងជាងទីហើយក៏អត់មានត្រូវបានកូនទំនុកបំរុងមើលថែទឹកក្តៅទឹកត្រជាក់បាយទឹកនំចំណីឲ្យគាត់នឹងមានក្តីសុខដែរញោមខ្លះគាត់បជនវែងកពិតមែនក៏ប៉ុន្តែនៅប្រកបដោយសេចក្តីទុកលំបាកមែនទេយ៉ាត្រូវបន្តបាយទទួលទានខ្លួនឯងអាយុចិត្តអាយុបែកទៅហើយអើត្រូវមើលថែសុខភាពអីខ្លួនឯងហើយអានឹងឃើញទេវែងដែរក៏ប៉ុន្តែវែងដោយសេចក្តីលំបាកវែងដោយភាពទុក្ខវេទនាគ្រប់សង្កត់អ្នកខ្លះទៅគាត់បជនវែងអាយុវែងតែត្រូវបានការមើលថែការឧបត្ថម្ភការទំនុកបម្រុងអំពីសំណាក់ឪពុកម្ដាយបងអូនសាច់ញាតិកូនចៅណែលោកយាយយើងត្រូវបន់យើងសន្សំសេចក្តីល្អប្រាថ្នាត្រង់ត្រឹកហើយមួយទៀតកុំឲ្យវង្វេងមើលលោកយាយវង្វេងទេតើអត់វង្វេងទេល្អយើងពុះឃើញទេប្របីហ៎បើអាយុច្រើនបញ្ជនច្រើនហើយនៅតែមិនវង្វេងហើយអាវង្វេងនេះគឺវារឿងសំខាន់ណាស់បើសំខាន់មែនតើញ៉ាំបើពោលយកខ្លះទៅអត់ស្គាល់កូនអត់ស្គាល់ចៅបើសុំបីតហូបបាយហ្នឹងគឺអត់ដឹងពេលហូបបាយទៅទៀតញ៉ាំវង្វេងភ្លេចបាយភ្លេចទឹកញ៉ាំណាដូចស្អីវាបាត់បង់ស្មារតីហើយអញ្ចឹងអាយុវែងហើយកម្លាំងល្អប្រាជ្ញាភ្លឺថ្លាកុំវង្វេងវង្វាន់ខំខាំងស្មារតីអាហ្នឹងយើងចាំបានហើយយើងធ្វើបំយើងប្រាថ្នាបែបហ្នឹងណាយើងណាហើយដោយព្រះអង្គទ្រូអីចឹងឃើញខ្ញុំព្រះអង្គសុខភាពក៏ពុំសូវងាប់មួនដែរតែព្រះអង្គក៏មិនមានកូនសោះកូនគុណអីបានមើលបានថែព្រឹកមិញហ្នឹងក៏វិចែកវែកញែកគ្នានិយាយរឿងពីដើមមកហ្នឹងគេគោរពគ្រូបប្រតិបត្តិគ្រូឡើងគុណបើឡើងគុណហ្នឹងបានន័យថាមួយឆ្នាំហ្នឹងគឺគាត់ទៅគោរពលោកគ្រូនឹងម្ដងអានេះថានាំភេសជ្ជៈនាំអីទាំងតវន្តាយកវត្តព្រះគ្រូបាទលោកគុណស្រុកម្ដងប្រសងដែលវត្តអារាមនៅក្នុងស្រុកហ្នឹងដើម្បីជាកិច្ចបប្រតិបត្តិសូមអវាទការអប់រំទូលមានព្រានបដៅណែរបស់ព្រះអង្គដែលជាព្រះគ្រូអនុគុណនេះជាកិច្ចជីវិតពីដើមមកអត់ឥឡូវហ្នឹងក៏បន្តមានដែរក៏ប៉ុន្តែវិញ្ញាណចុងដៃចុងជើងទៅហើយយើងជួនកាលក៏មិនបានធ្វើមិនបានគោរពមិនបានបប្រតិបត្តិអត់អញ្ចឹងព្រះអង្គក៏មានទួនាទីជាឪពុកជាម្ដាយជាអ្នកមើលថែឲ្យឱវាទការអប់រំដល់ប្រសពនៅក្នុងស្រុកចឹងដែរណា
នេះគឺតកតងរឿងអាយុវែងបច្ចុប្បន្នច្រើនហើយធ្វើបែបម៉េចកំឲ្យពងវែងពងវាន់ខំខាំងស្មារតីភ្លេចកូនភ្លេចចៅភ្លេចបងភ្លេចប្អូនលោកអាត្មាលើជាធម៌មកបន្តិចហើយបញ្ចប់កិច្ចនឹងជាធម្មតាមនុស្សយើងទាំងអស់គ្រប់គ្នាមិនថាអ្នកមានអ្នកក្រអ្នកតូចអ្នកធំប្រសងកុហកបបិចិត្តអីជាងណាទេអ្នកទាំងអស់គ្នានោះគឺមិនអាចកិច្ចផុតរត់ឲ្យរួចអំពីអំណាចវិបរណាមធម៌វិបរណាមធម៌នឹងគឺវាមាន3ប្រការទី1គឺអនិច្ចំបើភាពមិនទៀងទាត់ណាយើងបើមើលលោកយាយលោកតាញាតិញោមទាំងអស់ខាងភូមិស្លាបើមើលញាតិញោមទៅញោមខ្លះក៏ភ្នែកតឹងតឹងសាច់សសចិនណាណាតែចិនណាអ្នកស្លាខាងលិចស្លាខាងកើតបើភូមិអរូងកធុងព្រិចនេះញោមសិតតែចិនបើហើយចិនណាញ៉ាណាលោកគ្រូអញ្ចឹងណាអឺដូចញោមចាស់គេថាចាស់ផ្ទះប៉ុណ្ណាបើអេសិចិនញោមណានៅរឿងចិនចេះតែញកដាសែនផ្ទះណាញ៉ាហើយដល់ពេលគាត់ចិនធម្មតាមួយឆ្នាំសែនម្ដងឲ្យប្រមាណអញ្ចឹងអាចគេតែញកដាយកមកបတ်ផ្ទះហ៎ថ្ងៃដល់ពេលគាត់ទៅតិចមកគាត់អត់ដឹងថាសរសេរថាម៉េចបាត់អសរចិត្តហ្នឹងជើងឡើងលើគាត់អត់ដឹងអូដឹងថាម៉េចអូចេះអានផងញ៉ាំអត់ដឹងថ្ងៃដល់ពេលហ្នឹងគេទម្លាប់បាត់តែចឹងថ្ងៃដល់ពេលគាត់តិចមកគាត់បាត់ជើងឡើងលើញ៉ាំអសរចិត្តហ្នឹងគេថាចាំម៉េចចឹងញ៉ាំអូខុសពេលកូនឯងខ្ញុំមិនដឹងចេះផងតែប្របីនេះខ្ញុំទំនៀមទម្លាប់ថាមិនកើតគឺត្រូវតែធ្វើណែអញ្ចឹងបានថាទី1គឺអនិច្ចំភាពមិនទៀងទាត់មិនឋិតថេរមិនចេរកាលថ្លាលើកឡើងប្រមាណថ្ងៃមុនថាបើសិនជារកធោះឲ្យរកក្នុងកាយហើយបើរកដៃឲ្យរកក្នុងឆ្នាំធោះហ្នឹងគឺវានៅក្នុងខ្លួនយើងហ្នឹងញ៉ាំបាច់ចាំតឲ្យដាច់ឆ្ងាយអីញ៉ាឃើញទេញោមកលែងមកមើលឥឡូវទូខ្លួនញោមញោមស្រីលោកយាយញាតិញោមទាំងអស់ប្រកដាលោកម្ចាស់ព្រះអង្គឥឡូវយើងក៏លេខទៅមើលរូបកាយយើងតាំងពីក្បាលដល់ចុងជើងនៅលោកយាយយើងសួរហើយយើងប្រៀបយើងឧបមាជាមួយចៅចៅយើងបងបងយើងក្មួយក្មួយយើងតើវាខុសគ្នាអ្វីបើក៏លេខទៅមើលសក់វាខុសពីសក់ចៅយើងលោកយាយមកឥឡូវបាច់ចាំចៅមកញោមទាំងពីរណាញោមខាងកើតហើយញោមខាងលិចគេណាញោមខាងនេះនៅខ្មៅអញ្ចឹងទៅលាតឆ្នាំខ្លះអីខ្លះហើយញោមខាងនោះតទាំងអស់ហើយណាអូអាហ្នឹងវាអញ្ចឹងឯងដេសាវាប្រែប្រួលអញ្ចឹងវាមិនទៀងឯណាអាហ្នឹងបាទពីដើមមកនៅខ្មៅក្រឹបល្អស្អាតតែដល់ទៅពេលអាយុកាន់តែច្រើនវាកាន់តែប្រែប្រួលមិនដេកដូចនិយាយយ៉ាងហីណាតខ្នាក់ខ្មៅខ្លះវាទៅជាបាល់បុកមិនហិចទៅហើយសោះអាហ្នឹងត្រង់ប្រសពមួយផងញោមអរិយដល់ពេលមួយទៀតឥឡូវយើងមើលសិនថ្មិញកើតមកភ្លាមអត់ទាន់ដល់ថ្មិញបើនៅអញ្ចាញថ្មិញថ្មីថ្មីញ៉ាំតរប្រមាណខែប្រមាណខួបបាត់ដល់ថ្មិញបើមកខួបជាងហ្នឹងតែអរិយដល់ពេលដោះមកហើយវាឆ្លៀតអាបាក់ដដាលពេលនឹងមិនទាន់គ្រប់ថ្មិញហ្នឹងទៅទៀតញ៉ាំដោះមកខ្លះបាក់ទៅវិញខ្លះរហូតដល់បញ្ជនច្រើនអីចឹងអស់អលីបាក់ថ្មិញអស់ហើយញោមខ្លះទៅគាត់នៅថ្មិញក្រនបើច្រើនពិសាបាយអាហ្នឹងក៏ទៅតាមតណើដែរហើយមួយទៀតភ្នែកឃើញទេអ្ហាបើព្រឹមព្រឹមមើលទៅច្បាស់អឺចំណាំសូវបានដោយសារអីភ្នែកក៏វាទៅដែរអាហ្នឹងទៅតាមលំដាប់ទៅតាមតណើតិចក៏អញ្ចឹងទៅតាមលំដាប់ទៅតាមតណើស្បែកក៏អញ្ចឹងញោមជ្រៀងជ្រួញស្វត្ថពោអស់ហើយទាំងអស់នេះព្រះតមានពភៈព្រះអង្គសម្ដែងថាអនិច្ចំបើភាពមិនទៀងទាត់មិនឋិតថេរមិនគង់វង្សនៅឡើយទេញោមវាប្រែប្រួលទៅគ្រប់ពេលគ្រប់វេលាអស់អត់ពីណាប្រកែកបានអាហ្នឹងទី1ហើយចំណែកឯទី2ហ្នឹងគឺទុក្ខហੰសភាពជាទុក្ខ
អរលោកយាយតាញាតិញោមបកកណាលោកម្ចាស់ដែលមានអាយុគ្រប់គ្រប់ព្រះអង្គសេចក្តីទុកនេះគ្មានអ្នកណាពេញចិត្តទេហើយគ្មានអ្នកណាស្រឡាញ់ទេគ្មានអ្នកណាចង់បានទេទ្វិធាសុខខੰខណតីតិទុកខੰធម្មជាតិតាំងធម្មជាតិឯណាដែលជីកដែលគាត់រំលឹកនៅសេចក្តីសុខដោយចំណែកពីរទី1គឺសុខដោយកាយហើយទី2សុខដោយចិត្តសេចក្តីមានសភាពបែបដូចនេះលោកឲ្យឈ្មោះថាទុកណាញ៉ើហើយអញ្ចឹងយើងស្គាល់សភាវៈទុកឲ្យហើយអាទុកហ្នឹងយើងសរសេរបាន2ប្រការទី1យើងសរសេរអសតសអុកហើយនឹងចਿੰញជាអ្នកតអាហ្នឹងយើងអានថាទុកដែរក៏ប៉ុន្តែទុករបស់ទុកសម្ភារៈទុកខោអាវទុកលុយទុកកាក់ទុកប្រាក់ទុកកាអាហ្នឹងទុកដែរហើយដល់ទៅពេលទុកមួយទៀតយើងសរសេរអសតសអុកហើយនឹងកយើងដាក់ជើងខមកពីក្រោមថាទុកហាក់ប្រែថាសក្តីលំបាកភាពព្រួយចំបែងបើណាការតូចចិត្តការសង្រោកសង្រែងអាហ្នឹងគេឲ្យឈ្មោះទៅទុកដែរហើយអញ្ចឹងជីករំកាស់រំលើងនៅសក្តីសុខដោយចំណែកពីរនិយាយញាតិញោមមកដូចថ្ងៃនេះញោមមើលម្ដាយយោមគាត់បញ្ជនច្រើនហើយ94ឆ្នាំក៏ប៉ុន្តែសួរទៅយាយតាហ្នឹងស្ដាយគាត់តែអត់បើច្រើនយ៉ាងហើយដែរខ្ញុំនៅទៅស្ដាយឃើញទេអាយុច្រើនបញ្ជនច្រើនរស់យូរបើនៅតែស្ដាយនៅពេលទៅស្លាប់ទៅហើយអាម៉េចបានទៅស្ដាយពីព្រោះថាការស្លាប់ហ្នឹងគឺជាការបែកគ្នារហូតលែងមានពេលមកជួបគ្នាមែនទេយល់អត់មានពេលមកជួបទៀតទេពីពេលហ្នឹងទៅទៅបែកទៅចេះហើយតើត្រូវបានបញ្ចប់ពីពេលហ្នឹងហើយហើយអញ្ចឹងហើយបានសេចក្តីថាការធ្វើឲ្យវាមានសេចក្តីលំបាកផ្នែកផ្លូវកាយញាតិញោមបើកាលណាមានអ្នកមានគុណបងប្អូនសាច់ញាតិទទួលមរណកាលទៅមិនពិបាកត្រូវរៀបចំត្រូវចាត់ចែងកិច្ចកម្មពិធីនិងនិមន្តព្រះសង្ឃអញ្ជើញយាយតាទទួលបដិសន្ធារកិច្ចញាវចាត់ចែងពិធីបុណ្យសពគាត់នឹងប្រមាណយប់ប្រមាណថ្ងៃបូជាឬបញ្ចុះអ្នកហីហ៎អាហ្នឹងវាសិនទៅប្រើកម្លាំងនឹងអស់ញាតិបើដែលពីណាទៅធ្វើអបិច្ចកើតព្រោះអត់កម្លាំងទៅរៀបចំចាត់ចែងបើមិនធ្វើខ្លួនឯងព្រោះវាធ្វើគេយ៉ាងដែរធ្វើគេយ៉ាងដែរអានេះគេឲ្យឈ្មោះថាសក្តីទុកដោយចំណាយពីរទី1ផ្លូវកាយហើយមួយទៀតហ្នឹងគឺផ្លូវចិត្តញ៉ាអាត្មាសាកសួរយំម្ដាយអញ្ចឹងថាថាអបិច្ចដែរនៅពេលម្ដាយស្លាប់នៅពេលដែលបងស្លាប់នៅពេលដែលលោកយាយស្លាប់អញ្ចឹងក្នុងចិត្តអបិច្ចដែរណាគាត់ថាស្ដាយហ៎បាទចំណាស់ណាស់បាទដោយសារតែការឃ្លាតគ្នានេះអត់មានពេលបានមកជួបគ្នាហើយអញ្ចឹងឃើញតែយ៉ាងបាទអញ្ចឹងចិត្តរបស់យើងហ្នឹងក៏វាប្រែប្រួលពីដើមធ្លាប់សប្បាយធ្លាប់រីករាយបដាយនៅលោកយាយទៅបើទោះបីធ្វើអីមិនកើតក៏គង់មានភ្នែកគ្រាន់មើលយើងសម្លឹងមកហើយយើងក៏ប៉ុន្តែពេលនេះទៅសូម្បីតែភ្នែកសម្លឹងមកយាយកើតក៏វាលែងមានតិចហ្នឹងត្រូវបានប្រសងព្រះអង្គឆាកប៉ាំងស្កោបូជាអីតាមតំណើប្រពៃនេះរបស់យើងរក្សាពីដើមមកហើយអញ្ចឹងគឺចប់ហើយញោមចប់ហើយអញ្ចឹងបានថាអានេះគឺសេចក្តីទុកផ្នែកផ្លូវចិត្តនិយាយលោកតាណាញោមយើងបើកាលណាមានការបាត់បង់មានការនិរាសចាកមនុស្សជាទីស្រឡាញ់ជាទីពេញចិត្តវាធ្វើឲ្យយើងទាំងអស់គ្នាជាសាច់ញាតិបងប្អូនចិត្តខាងអីទាំងតែតែទទួលនៅអារម្មណ៍មិនសប្បាយចិត្តសេចក្តីទុកនេះទៀតសោតបើយើងវែកញែកអធិប្បាយឲ្យពុស្ដាអត្ថាកោវិតទៅវាមានរហូតដល់13ពួកហើយសេចក្តីទុកនេះព្រះអង្គសម្ដែងមុនគេបំផុតក្រោយពេលត្រាស់ដឹងជាព្រះតមិនប្រភេទព្រះអង្គសម្ដែងនៅព្រៃអសិបតនៈមគ្គទាយវត្តប្រោសជាមួយនឹងបញ្ចវគិតបោះទាំង5រូបញោមមានអញ្ញកោដញ្ញមានវបៈមានភតិយៈមានមហានាមហើយនឹងអសិជិពីព្រោះពុទ្ធជាអង្គម្ចាស់នៃយើងកាលដែលព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញ្ញាណព្រះអង្គធ្វើដំណើរមកនេះធ្វើដំណើរតាមផ្លូវនិយាយពីបរិជ្ជាព្រះអង្គផ្ដាំផ្ញើទៅបកាណាបានសម្រេចផលឲ្យទៅប្រោសបរិជ្ញានឹងមុនទីអញ្ចឹងណាយើងរកខអាហ្នឹង
រហូតដល់ព្រះអង្គបានត្រាស់ដឹងព្រះអង្គស្វែងរកមើលតែបុគ្គលណាគួរនឹងព្រះអង្គទៅបោសព្រះអង្គនឹកឃើញថាអើបើយើងដឹងធម៌ចេះធម៌ហ្នឹងវាអាស្រ័យគ្រូយើងអ្នកបង្ហាត់អ្នកបង្រៀនហើយអញ្ចឹងយើងគួរគាត់បីទៅប្រោសទៅពន្យល់គ្រូផងយើងមុនគេព្រះអង្គដែលទទួលបានសមាបត្តិ8គឺទៅរៀនពីសំណាក់គ្រូ2អ្នកឧត្តកតាបោះហើយអាឡារបស់ដល់ពេលព្រះអង្គប្រមើលមើលទៅគ្រូនឹងស្លាប់អស់ហើយលីងគ្រូទាំង2អ្នកហ្នឹងក៏ព្រះអង្គនឹកឃើញអ្នកប្រមើលព្រះអង្គតបោះទាំង5រូបហ្នឹងតែអញ្ចឹងក៏ព្រះអង្គទៅប្រោសទៅពន្យល់ទៅរៀបចំអធិប្បាយព្រះធម៌ហ្នឹងប្រោសជាមួយនឹងតបោះទាំង5រូបដែលយើងតែងតែធ្លាប់ឮតបញ្ចវគិ្គយ៍ភិក្ខុទាំង5ហ្នឹងហើយព្រះអង្គយកអីទៅសម្ដែងធម្មចក្រតបវត្តនសូត្រញ៉ឹងដែលយើងឲ្យឈ្មោះតបធម្មទេសនាហើយធម្មចក្រតបវត្តនសូត្រហ្នឹងគឺសម្ដែងអំពីទុក្ខនឹងឯងជាតិទុក្ខជារាទុក្ខជាធិទុក្ខមរណៈទុក្ខសោកទុក្ខបរិទេវទុក្ខទុក្ខៈទុក្ខទោមនសទុក្ខឧបាយសទុក្ខយ៉ាងបច្ឆាំងនលបតិតាមពីទុក្ខនៅព្រះអង្គសម្ដែងយកបាទនៅក្នុងធម៌ធម្មចក្រវត្តនសូត្រហ្នឹងក៏ប៉ុន្តែប្រមាណកងខាងចុកហ្នឹងមនុស្សខ្លះអត់ជួបទេអាសាគាត់មិនសូវសំបែងចិត្តគាត់មិនសូវត្រួយចិត្តពីព្រោះមានរបស់បើប្រើប្រាស់កូនចៅឧបត្ថម្ភមូលថែមានតិចតួចក៏សាយបាត់ទៅដោយឡែកអា4ធំធំខាងដើមនេះអត់ពីណាកិច្ចរួចទេទី1គឺជាតិទីតុកបាទនៃតកើតមកកំណើតកើតជាគណៈពេលកើតម៉ែលំបាកម៉ែវេទនាត្រូវខ្យល់ត្រូវលៀងត្រូវពន្លឺថ្ងៃអាហ្នឹងយើងមិនលំបាកនៅក្នុងផ្ទៃម្ដាយវាអត់ដែលត្រូវខ្យល់ត្រូវថ្ងៃសំណុកត្រកសួរអញ្ចឹងទៅម៉ែថែរសាខ្លួនថែរសាសុខភាពបើដល់ពេលយើងប្រសូតមកឆ្លងទលេមកវាលំបាកបើតលយើងហ្នឹងអត់ព្រមមើលថែអញ្ចឹងទៅអាហ្នឹងគឺជាទុកជារាទុកប្រែคลายជាធិទុកជំងឺតម្កាត់មរណៈទុកសក្តិស្លាប់នឹងឯងណានេះគឺសង្ខេបប្រប៉ុណ្្នឹងចំណុចទី2ហើយទី3យើងឲ្យឈ្មោះថាអនត្តាបើមិនមែនរបស់សត្វបុគ្គលណាទេបើនៅឃើញទេញោមម្ដាយយោមបងស្រីយោមឥឡូវគាត់បានឃ្លាតឆ្ងាយពីយើងទៅហើយតែកន្លែងយើងហាមមិនបានកន្លែងយើងខ្វាត់មិនកើតអានឹងឯងនេះគេឲ្យឈ្មោះថាអនត្តាបើដៃមកអំពីអបោកនឹងអត្តាណាដល់ពេលផ្លាស់អៈនឹងទៅជាអ្នកវាទៅជាផ្លាស់អ្នកនឹងទៅជាអៈវាទៅជាអនត្តាបានន័យថាមិនមែនជារបស់អាអញមិនមែនជារបស់យាយតាណាទេនៅពេលដែលស្លាប់បាត់បង់ជីវិតចឹងទៅចប់ត្រឹមនឹងឯងហើយបើថាសក់របស់យើងខាត់មិនឲ្យស្កូវបានហើយថ្មីរបស់យើងខាត់មិនឲ្យបាក់បានហើយមែនទេតិចរបស់យើងខាត់មិនឲ្យខ្លងបានហើយអត់បើវ័យនឹងជារបស់យើងខាត់មិនឲ្យចាស់បានណាអវ័យដែលជារបស់យើងយើងខាត់បានហើយដល់ពេលយើងខាត់មិនបានហាមកើតអីចឹងព្រះអង្គសម្ដែងទៅជាអនត្តាមិនមែនជារបស់យើងមិនមែនជារបស់និគុណអង្គណានគាមធម្មូនិកមេសធម្មូនៃចាប់ពីយ៉ាងអេតពុលសធម្មូសាពះសលុកាសសតិវកាសអេសេវធម្មូយតិទាំងអនត្តយតិទាំងអនិច្ចតាយតិទាំងទុក្ខតាយតិទាំងអនត្តតាធម៌ណាដែលមានឈ្មោះថាអនិច្ចតាធម៌គឺសភាពប្រែប្រួលមិនទៀងទាត់ធម៌ណាដែលមានឈ្មោះថាទុក្ខតាធម៌គឺសភាពជាទុក្ខធម៌ណាដែលមានឈ្មោះថាអនត្តាធម៌មិនមែនជារបស់ខ្លួនអនិច្ចតាធម៌ក្តីទុក្ខតាធម៌ក្តីអនត្តាធម៌ក្តីមិនមែនជាធម៌របស់មនុស្សសត្វតែមួយមួយមិនមែនជាធម៌របស់ទេវតាតែមួយមួយមិនមែនជាធម៌របស់ព្រះអង្គប្រព្រំតែមួយមួយទេអនិច្ចតាធម៌ក្តីទុក្ខតាធម៌ក្តីអនត្តាធម៌ក្តីជាធម៌របស់មនុស្សសត្វទូទៅទាំងអស់ដែលកើតមកនៅក្នុងលោកកសត្វនេះនេះនេះឃើញទេអញ្ចឹងហើយបានថាអត់មានអីទៀងទាត់ឋិតថេរចិរកាលទេការកើតហើយការស្លាប់នេះវាជាសម្បត្តិវាជាទ្រព្យវាជារបស់ដែលជាប់នឹងខ្លួនប្រាណយើងបើឥឡូវនឹងស្លាប់ហុយហុយទៅញ៉ាំបើស្លាប់ហុយហុយហើយបើបានអាយុវិជនអីច្រើនដូចយើងស្រីអីចេះខ្មែរយើងច្រើននិយាយមួយម៉ាត់ថាស្លាប់បាត់ផ្នែកចិត្តហ្នឹងណា
Nhưng mà sống ngọc chất công của kia sụp bài thì chỉ ấy bàn mơ bàn thai. Nà thì xa ấy bà đai dụ chờ, nà phục dụ chờ. Hồi ta là phê bọn ôn khắp nóng sắp thường đây không mê chơi nha. Hãy dụ tâm ở xa, tâm ở xa, cầm lăng nơi miên. Và cực rôn cổ xa mô thai con, mô thai cháu, chìa phùng côn, chìa phùng ai, chìa phùng hứng. Xâm khăn nóng cổ xa. Hồi ta là phê phép mình tiên toát châu mốc đau, cọp đạch thì vất. Phan khan mà quát ở sạp tớ. Ôi, đó là phê sạp vì chấm vịt phư ao yên biên. Sự đầy túc rốt xung cắt là phụ phụ này nhiên và phật. Đó là phụ ông xung đầy thả ạ cá lạc mơ rồi nạ. Nè, vì mình toàn đoàn vây thì thấu sạp. Và phụ dương cầm đoàn vây, cầm đoàn cao nó vừa miên bay. Tì mũi phụ thọ mà vây. Vây chạp đoàn, vì cao mà liếm đoàn phạm sạp vây chứ nám. Vây sạc xa riêng sâu nâng. Hồi đó là phê vây cả đá, cái ai mà ta mà châm vào vây. Vì sang tập của mũi, ta đó là học tập buôn, học tập hém. À nâng vây xoay rốt, xong bắt rốt. Lôi cạn bạc khác thơm biên thơ bán. Hồi đó là phê vây trong trói, ta châm vào vây. Vì học chiếng, ta tôn lùng sạp. Nha, nâng vây xuống xong, bóng xuống xong của xong. Hồi đó là phê khá tớ nhôm, đó tớ nhôm xây, đó cao chiếng. Chắc có chlòn khót bị vây đường bay đường hát gì mình đó nhớ. Đang có thăm ở vây quất cái chlòn khót, mà châm ở vây cái chlòn khót. Bạch châm ở vây bà quất, có quất chlòn mình khót sạp tờ. Vì nế, vì nế, ta thay chlòn khót tự ông chê sạp ọt. Đời lấy, và cả nà lúc mà chắc ông mình thầm ấy, nếu mà bùng đời vật thật, nó không có thăm ở vây. Hồi dạy thầm ấy, chất chlòn chôn vây tì phí á, dàn tích nếch chôn đó mà châm kia. Đời ông cũ, ông chôn đó mà châm ở vây á. Chẳng xoay là thầm vây cái đào lưng vào mạch kia chặt tô mài. Cảm ơn đã gần toàn đăng thầm chlòm khót ạp bì vây cái đào lưng đã ớt. Chuồn cáo với chlòm khót ạ vây cái đào sạp nâng bì chun. À dụ học chiêng hà chiêng ả nắng chôn đào vây cái đào lưng ạ. Ngao với chlòm khót tầm bốc mũi. Xa ấy thì xa tập phê vừa liêng cầm đọt bàn trầm đất. Và đi ai nhầm rương phiếp mình tiên toát này mình đâu sát dương kỳ tức ọc rụp này hay. À thầm à mọi chỗ rùm thằng ngày nâng bà bắt nâng chắc. À đây xa tay chỉ kích bà rút chỉ kích chạp đau này cầm bị thi. Hay nòm bóng nâu sang vị kẹo vật hốt. Rương rao chọp kẹt tôn chỉ mùi đừng ca. À tọa sớp xa mà ở đây chỉ mùi đừng chỉ vất bằng mình đâu sát dương kỳ tức ọc rụp này. Mình tha mà đai nhôm, mình tha ở bục nhôm, sạch yết dương nâu khẳng phung xa lắm tí. Mà tốt bây chỉ nâu cả lây na, đi na, sạch tha na cả đôi chắc. Có vị tay thì miên trực đây sạp ca trọt bạc tầng. Hồi ở lâu nâng tiết sao sạp nâng cứ phía chớn, thơm à nẹ, ta tuôn ca niềm bốn. Phía chớn nâng cứ sao một tật nâng tiết nhau. Làm từ ngày sau là tật mốt ấy, còn là bồn sót và tê mô bình mốt, đôi chỉ bay sót lúc đó. Nè, ngày càng càng cao quá, tức ớt ba một tí phòng, ngày sau, cột sạp. Nè, thầm là tức ớt ba máu được ta màu một tuần đấy. Đấy, đó là phiêu cả lấy mơ tóc, ngày sau ngày tất này bồn chìa và đạo cách bồn sót, sạp bạc bồn chỉ vật tự. Và còn dư hả ngày nãy chọc mà con còn tình ý, còn ôi đồ vốn. Lập ngày nâng đúng không? Ôi con chào cái bàn máu. Và thật không ngày nâng cái chuột vừa cả á nhờ. Ở đây cứ mình chẳng tê, phần thái. Nghĩa mà để dẫn đi về khuyên thầm chọn mà ngày nâng bên. Sao tích nâng. Vừa chân còn nâng cho dùm á. Mình tàu mục ấy bà tò tiết tê. Khi bị xe cứ chia sẻ bên với lý xâm hẹp bọn khu. Bọn không có đo lọt từ miền. Nếu có nông ruộng bồn nhật tháp đi. Đói mình kết một phí cầm lăng của lèm. Đói xa tập sốc của phép. Và ông phó ngay chìa bị xác cứ bò để sạch chất vọt. Mà nói nhớ. Mà cái lành khá tớ ạch nấu cung dân tế. Chọc cầm thí tàu bắt ai. Tế đời xa bò để sạch chương vọt chất vọt. Dây ở trong tớ việc thà. Nhiều tuôn. Đạt. Nâng thầm mình để chất khang chê. Đời xa bò rời sát từ bàn phù xong rúa. Hồi bò rời sát cả trấu ca phù xoáy chỉ mùi nâng phù xong. Nhưng mà mình ai miên vọt miên ở rám phát bò rời sát bàn tì. Hồi bò rời sát phê khá nâng phù trấu phù xoáy phân. Rồi dạ tần đẹp tần đớn chỉ mùi nâng phù xong. Còn đài. Nhà đây cứ phiếp
បំពេញឲ្យគ្នាទៅវិញទៅមកបើភាពបំពេញឲ្យគ្នាទៅវិញទៅមកចឹងឯងចឹងប៉ណ្ណឹងចាស់ញោមថ្មាចូលរួមថ្ងៃនេះបុណ្យកុសលលើកឡើងមកក៏មានប្រមាណប៉ុណ្ណេះដោយសារតែតាំងពីព្រឹកមកដល់ថ្មហ្នឹងក៏អត់ទាន់បានសម្រាប់អីទីអាឡ័យតែមានភ្ញៀវផងពីព្រឹកមិញនេះក៏ថ្ងៃបោសត្វសិលចឹងទៅញាតិញោមអញ្ជើញទៅវត្តរហូតមកដល់ថ្ងៃអាសៀលថ្ងៃល្ងាចអីហ្នឹងក៏មានញាតិញោមខ្លះគាត់អញ្ជើញទៅដោយសារបវរណាជាសិភៅជាបិចជាអង្គជាទឹកត្រីទឹកស៊ីអ៊ីវសម្រាប់ប្រសងសិក្សារៀនសូត្រនៅវត្តអង្គក្តីដឹងចឹងទៅគាត់បានលើព័ត៌មានតាមរយៈការទេសនាអីហ្នឹងក៏គាត់ជ្រះថ្លាគាត់អញ្ជើញទៅចូលរួមឧបត្ថម្ភនៅពុទ្ធិកសិក្សាវត្តមនីសថាអង្គក្តីដឹងអានេះមានពីវត្តព្រះអង្គគ្រូទៅដែរខ្ញុំទៅរៀននៅអង្គក្តីព្រះអង្គយកទៅផ្ញើឲ្យសិក្សារៀនសូត្រនៅកន្លែងក្នុងតែមិនដឹងថាបានចេះមិនចេះទេគ្រូគូណាមិនដឹងដែរព្រោះនេះទោះបីគ្រូប៉ាកែបើតលសិស្សនឹងខ្លាក់ដែរយើងមិនណាព្រោះមិនឲ្យតគ្រូប៉ាកែសតសិស្សនឹងជោគជ័យឯណាអញ្ចឹងវាមានកតារួមសំកតាគ្រូផងកតាសិស្សផងបើគ្រូប៉ាកែយើងគ្រូខ្លាំងឯងសិស្សមិនចូលរៀនមកឲ្យតឃើញមុខត្រឡប់ទៅកត់វិញលេងមិនមើលសភៅផងគ្រូផ្លុំចូលមិនកើតចឹងអត់ទេបតលជាយាមខ្លួនព្រះអង្គផ្ទាល់ផងឯគ្រូពញ្ញុលមានកੁੰលឹះមានវិធីសាស្ត្រមានយុទ្ធសាស្ត្របែបម៉េចធ្វើឲ្យជ្រាបដល់អារម្មណ៍ដែលចង់រៀនបើអានឹងសំខាន់ណាយល់ទេគ្រូហ្នឹងចឹងបានគេឲ្យមានគរុកោសលភូមិភាគនៅពេលដែលយើងប្រឡងជាប់ហើយគេឲ្យទៅសិក្សារៀនសូត្រនៅសាលាគរុកោសលហើយគរុកោសលហ្នឹងបានន័យថានិតិវិធីបំណិនប្រសពក្នុងការបង្រៀនរបស់គ្រូបាទនៅតកៅយើងហ្នឹងភូមិភាគអាហ្នឹងមិនដឹងនៅណាទៀតថាមិនដឹងតែបើថាយើងនៅខេត្តយើងហ្នឹងប្រឡងជាប់ហើយគេឲ្យទៅរៀននៅសាលាភូមិភាគតកៅហើយសាលាភូមិភាគហ្នឹងគេឲ្យឈ្មោះតែសាលាគរុកោសលបាទគរុហ្នឹងគ្រូកោសលហ្នឹងទីបំណិនប្រសពវិធីសាស្ត្រយុទ្ធសាស្ត្របែបបាច់យើងបរៀនធ្វើឲ្យសោះនឹងឆាប់យល់ឲ្យសោះនឹងឆាប់ចេះអីហ្នឹងនេះគឺតកតងរឿងវិស័យពុទ្ធកសិក្សាប៉ុណ្ណឹងចាស់ខ្ញុំកុំទៅវែងឆ្ងាយទៀតបន្តកសលនេះ